មួយអាទិត្យធ្វើការ6ថ្ងៃហីហើយសល់មួយថ្ងៃទៀតទុកធ្វើអីដើរលេង Walk Street ហ្មងទៅអត់សុខពេកអត់ដឹងទៅណាហើយថ្ងៃឈប់សម្រាកចឹងមកអត់ដើរលេងដូចអត់សមសំខាន់ឃ្លានតែអត់ដឹងឃ្លានអីទេមានតែដើរទៅរកនៅ Walk Street ចង់ដើរលេងក៏ប៉ុន្តែខ្ជិលជិះម៉ូតូតែមានមិត្តភក្តិមួយកំពុងណែនាំដើរលេងហើយអញ្ចឹងហៅវាមកពីកសំកសំមកយកខ្ញុំនៅចកាដូងយើងទៅដើរលេងមួយគ្នាយ៉ាតែមិនមែនអត់អស់លុយទេណាវាយកថ្លៃម៉ូតូដប់2000អ្នកនរគ្នាមកដើរលេងលើកហ្នឹងក៏មិនមែនមកតែ2នាក់ដែរគឺមក3នាក់ក៏ប៉ុន្តែម្នាក់ទៀតរវល់ធ្វើការគេអត់ទាន់ចេញពីធ្វើការអញ្ចឹងណាគ្រាន់ដល់កន្លែងដាក់ម៉ូតូភ្លាមពួកខ្ញុំទុកម៉ូតូរួចរាល់គឺរត់នាំគ្នាមករកទិញរ៉ូទីញ៉ាំមានន័យអ្នកនរគ្នាឆ្ងាញ់តើខ្ញុំអត់សូវញ៉ាំដោយសារខ្ញុំអត់ចូលចិត្តផ្អែមតែលើកហ្នឹងសូមឲ្យអ្នកលក់គាត់អត់ឲ្យដាក់ផ្អែមទេហើយមានតែរសជាតិពោតហ្នឹងក៏ប៉ុន្តែអែមថ្ងៃហ្នឹងខ្ញុំហើយមិត្តភក្តិរបស់ខ្ញុំគឺមានគម្រោងធំខ្លាំងមែនតែនគឺមករកនំ tiramisu ញ៉ាំដោយសារតែកន្លែងហ្នឹងគឺល្បីខ្លាំងមែនតែនដល់ពេលមកដល់ផ្ទះម៉ែគឺរកអត់ឃើញទេហើយអ្វីពិសេសគឺគាត់ឈប់លក់ហើយអញ្ចឹងខ្ញុំហើយអ្នកមិត្តភក្តិខ្ញុំគឺដើរឡើងចុកជើងហ្មងហើយមកដល់ផ្ទះវិញគឺខ្ញុំឈឺជើងហ្មងខ្ញុំចុះពីលើកាំជ្រួចអត់ចង់រួចយ៉ាសាហាវមែនតើដោយសារអីថ្ងៃហ្នឹងគឺដើរដើរខ្លាំងហ្មងដើរតាំងពីម៉ោង7យប់រហូតដល់ម៉ោងមិន10គេបិទដល់មកបន្តិចគឺឃើញ idol យើងកំពុងតែច្រៀងអញ្ចឹងអូហើយមនុស្សច្រើនខ្លាំងមែនតើកំពុងតែឈររោមមើលអញ្ចឹងហើយនេះកន្លែងនេះគេកំពុងតែល្បីអញ្ចឹងអ្នកនរគ្នាគេចូលចិត្តឈរកន្លែងហ្នឹងមានកាមេរ៉ាឲ្យថតឃើញយើងអូយលយតែអ្នកនរគ្នាខ្ញុំទៅថតដែរតើគ្រាន់តែងាកមកឃើញកន្លែងដើមឈើនេះគឺមានភ្លើងស្អាតខ្លាំងមែនតើណាហើយពួកខ្ញុំក៏ឆ្លៀតមកញ៉ាំជាមួយនឹងគេហៅថាសាច់ក្រកធ្លាក់ពីលើមេឃឲ្យអ្នកនរគ្នាក៏ប៉ុន្តែខ្ញុំញ៉ាំពីរបីដងហើយគាត់លើកនេះខ្ញុំអត់ចូលចិត្តអា cheese ហ្នឹងសោះមានអារម្មណ៍ថាវាអត់សូវឆ្ងាញ់ក៏ប៉ុន្តែវាថ្លៃទៀតអញ្ចឹងខ្ញុំចូលចិត្តញ៉ាំអត់ cheese វិញឆ្ងាញ់ជាង ខ្លាំងមែនតើ ពួកខ្ញុំទិញហូតដកញ៉ាំមកស្ទុះឲ្យបានមិត្តភក្តិខ្ញុំមកដល់អ្នកនរគ្នាដែលឃើញ trend ដល់របៀបថាអើគេអត់ទាន់ជួបមិត្តភក្តិគេគេធ្វើមុខឡើងស្មើដល់ពេលគេជួបមិត្តភក្តិគេគឺឡើងសើចអញ្ចឹងណាខ្លាំងដៃហ្មងអ្នកនរគ្នាមើលមក Walk Street ហើយអត់ញ៉ាំមច្ឆាមិនកើតព្រោះអីកន្លែងលក់មច្ឆាចង់100កន្លែងអញ្ចឹងត្រូវតែទិញញ៉ាំមកកន្លែងហើយអ្នកដែលចូលចិត្តញ៉ាំមច្ឆាគឺឆ្ងាញ់ចាគឺរសជាតិចេញមកបែបស្រីស្អាតអញ្ចឹងណាដោយសារតែខ្ញុំអត់សូវមានលុយញ៉ាំមច្ឆាអញ្ចឹងមិនខ្ញុំអត់ទាន់ស្អាតអញ្ចឹងខ្ញុំនឹងព្យាយាមញ៉ាំមច្ឆាឲ្យបានច្រើនដើម្បីក្លាយជាស្រីស្អាតឥឡូវដល់ម៉ោងទៅផ្ទះវិញឯអ្នកនរគ្នាbye bye ជួបគ្នានៅវីដេអូក្រោយមួយអាទិត្យធ្វើការ6ថ្ងៃហីហើយសល់មួយថ្ងៃទៀតទុកធ្វើអីដើរលេង Walk Street ហ្មងទៅអត់សុខពេកអត់ដឹងទៅណាហើយថ្ងៃឈប់សម្រាកចឹងមកអត់ដើរលេងដូចអត់សមសំខាន់ឃ្លានតែអត់ដឹងឃ្លានអីទេមានតែដើរទៅរកនៅ Walk Street ចង់ដើរលេងក៏ប៉ុន្តែខ្ជិលជិះម៉ូតូតែមានមិត្តភក្តិមួយកំពុងណែនាំដើរលេងហើយអញ្ចឹងហៅវាមកពីកសំកសំមកយកខ្ញុំនៅចកាដូងយើងទៅដើរលេងមួយគ្នាយ៉ាតែមិនមែនអត់អស់លុយទេណាវាយកថ្លៃម៉ូតូដប់2000អ្នកនរគ្នាមកដើរលេងលើកហ្នឹងក៏មិនមែនមកតែ2នាក់ដែរគឺមក3នាក់ក៏ប៉ុន្តែម្នាក់ទៀតរវល់ធ្វើការគេអត់ទាន់ចេញពីធ្វើការអញ្ចឹងណាគ្រាន់ដល់កន្លែងដាក់ម៉ូតូភ្លាមពួកខ្ញុំទុកម៉ូតូរួចរាល់គឺរត់នាំគ្នាមករកទិញរ៉ូទីញ៉ាំមានន័យអ្នកនរគ្នាឆ្ងាញ់តើខ្ញុំអត់សូវញ៉ាំដោយសារខ្ញុំអត់ចូលចិត្តផ្អែមតែលើកហ្នឹងសូមឲ្យអ្នកលក់គាត់អត់ឲ្យដាក់ផ្អែមទេហើយមានតែរសជាតិពោតហ្នឹងក៏ប៉ុន្តែអែមថ្ងៃហ្នឹងខ្ញុំហើយមិត្តភក្តិរបស់ខ្ញុំគឺមានគម្រោងធំខ្លាំងមែនតែនគឺមករកនំ tiramisu ញ៉ាំដោយសារតែកន្លែងហ្នឹងគឺល្បីខ្លាំងមែនតែនដល់ពេលមកដល់ផ្ទះម៉ែគឺរកអត់ឃើញទេហើយអ្វីពិសេសគឺគាត់ឈប់លក់ហើយអញ្ចឹងខ្ញុំហើយអ្នកមិត្តភក្តិខ្ញុំគឺដើរឡើងចុកជើងហ្មងហើយមកដល់ផ្ទះវិញគឺខ្ញុំឈឺជើងហ្មងខ្ញុំចុះពីលើកាំជ្រួចអត់ចង់រួចយ៉ាសាហាវមែនតែនដោយសារអីថ្ងៃហ្នឹងគឺដើរដើរខ្លាំងហ្មងដើរតាំងពីម៉ោង7យប់រហូតដល់ម៉ោងមិន10គេបិទដល់មកបន្តិចគឺឃើញ idol យើងកំពុងតែច្រៀងអញ្ចឹងអូហើយមនុស្សច្រើនខ្លាំងមែនតែនកំពុងតែឈររោមមើលអញ្ចឹងហើយនេះកន្លែងនេះគេកំពុងតែល្បីអញ្ចឹងអ្នកនរគ្នាគេចូលចិត្តឈរកន្លែងហ្នឹងមានកាមេរ៉ាឲ្យថតឃើញយើងអូយលយតែអ្នកនរគ្នាខ្ញុំទៅថតដែរតើគ្រាន់តែងាកមកឃើញកន្លែងដើមឈើនេះគឺមានភ្លើងស្អាតខ្លាំងមែនតែនណាហើយពួកខ្ញុំក៏ឆ្លៀតមកញ៉ាំជាមួយនឹងគេហៅថាសាច់ក្រកធ្លាក់ពីលើមេឃឲ្យអ្នកនរគ្នាក៏ប៉ុន្តែខ្ញុំញ៉ាំពីរបីដងហើយគាត់លើកនេះខ្ញុំអត់ចូលចិត្តអា cheese ហ្នឹងសោះមានអារម្មណ៍ថាវាអត់សូវឆ្ងាញ់ក៏ប៉ុន្តែវាថ្លៃទៀតអញ្ចឹងខ្ញុំចូលចិត្តញ៉ាំអត់ cheese វិញឆ្ងាញ់ជាង ខ្លាំងមែនតើ ពួកខ្ញុំទិញហូតដកញ៉ាំមកស្ទុះឲ្យបានមិត្តភក្តិខ្ញុំមកដល់អ្នកនរគ្នាដែលឃើញ trend ដល់របៀបថាអើគេអត់ទាន់ជួបមិត្តភក្តិគេគេធ្វើមុខឡើងស្មើដល់ពេលគេជួបមិត្តភក្តិគេគឺឡើងសើចអញ្ចឹងណាខ្លាំងដៃហ្មងអ្នកនរគ្នាមើលមក Walk Street ហើយអត់ញ៉ាំមច្ឆាមិនកើតព្រោះអីកន្លែងលក់មច្ឆាចង់100កន្លែងអញ្ចឹងត្រូវតែទិញញ៉ាំមកកន្លែងហើយអ្នកដែលចូលចិត្តញ៉ាំមច្ឆាគឺឆ្ងាញ់ចាគឺរសជាតិចេញមកបែបស្រីស្អាតអញ្ចឹងណាដោយសារតែខ្ញុំអត់សូវមានលុយញ៉ាំមច្ឆាអញ្ចឹងមិនខ្ញុំអត់ទាន់ស្អាតអញ្ចឹងខ្ញុំនឹងព្យាយាមញ៉ាំមច្ឆាឲ្យបានច្រើនដើម្បីក្លាយជាស្រីស្អាតឥឡូវដល់ម៉ោងទៅផ្ទះវិញឯអ្នកនរគ្នាbye bye ជួបគ្នានៅវីដេអូក្រោយ។